ជម្រាបសួរបាទថ្ងៃនេះមិញរៀបចំអាហារសាមគ្គីអាហារពេលល្ងាចឲ្យក្រុមការងារដែលជាកូនចៅមកមានក្នុងនោះមានជ្រូកមានពេទៅពិសាគ្នាថាមិនដឹងធ្វើអីឆ្ងាញ់ដឹងធ្វើអីហូបកើតក៏ខ្ញុំនេះសម្រេចចិត្តថាអាំងជ្រូកនឹងក៏អាំងហើយពពែនឹងក៏អាំងហើយមានអីនេះចុងភៅសិតតែកំពូលចុងភៅហើយហើយមានសំអែលមានទាំងមានភាពសិតតែកំពូលចុងភៅជួយគ្នាម្នាក់ម្ដាយអ្នកជើងហើយមានកូនកបិតជាច្រើនទៀតតែអត់បានថតឃើញបានជួយគ្នាយ៉ាងសស័កសស្រាំនេះចាប់ដើមបលាក់គ្រឿងហើយគ្រឿងនេះបុកបងកត់បុកមកពីផ្ទះស្រាច់រៀបចំមកពីផ្ទះស្រាច់មកដល់លាបយកតែម្ដងមិនបានថតឲ្យឃើញមិនដឹងគ្រឿងអីខ្លះទេឃើញក្រហមក្រហមនឹងលាបរួចទុករយៈពេលប្រហែលកន្លះម៉ោងបានយកទៅអាំងហើយនេះពពែហ្នឹងបើសិនជាកាត់ក្បាលអញ្ចឹងកាត់ក្បាលចាញ់ឲ្យដឹងនៅពពែទេតោះឡថតឃើញក្បាលកុំអីអាចថាសត្វអីផ្សេងនេះបាទនេះចាប់ដើមអាំងហើយយើងប្រឡាក់គ្រឿងវារួចយើងទុករយៈពេលកន្លះម៉ោងបានយើងយកមកអាំងហើយពពែហ្នឹងចាប់ដើមញិតគ្រឿងញិតក្រៅដឹងគ្រឿងអីខ្លះទេនឹងសត្វតែស្លឹកឈើញិតឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ហើយនេះចុងភៅនេះកំពុងតែដេពោះវាដែលយើងញិតគ្រឿងទៅវាយើងដេជប់បាទនេះដតរស្សីដតអីរួចអស់ហើយរងចាំថាដេរួចលើកទៅដាក់ក្នុងចក្រាននឹងលើកឈូងនេះមកហើយហើយអត់អោយគេជួយទេលើកតែឯង1 2 3ហ្នឹងហើយដាក់អង្គសន្ទីមគ្នានឹងជ្រូកទៅហើយណាចិនភ្លើងហើយនោះរត់ពួកខាងក្រោយនេះមានដិតភ្លើងមួយដើម្បីយកងើកវាប្រខិតបដើណោះនោះប្រែម្ដងប្រែម្ដងមើលទៅរៀងខ្លោចព្រោះដាក់រៀងយូរទៅខ្លោចណាមួយយើងមកពេលយើងប្រឡាក់គ្រឿងណាប្រឡាក់គ្រឿងទៅវាភ្លើងគ្រឿងខ្លាំងដែរខ្លោចមកជាហៀងនេះចាប់ដើមប្រែតាមមកខាងខ្ញុំវាដាក់ច្រោះតែម្ដងចាំអត់ទាន់ទេហូបអស់ពាក្យដាល់ត្បတ်ចាប់ដើមហើយបដើអ្នកខ្លះមកបដើអ្នកខ្លះរៀងទន់ខ្លួនបដើហើយនេះចង់ផោធំនេះទៅមកក្រៃគេនេះមកដល់ឃើញយហូបអស់ពាក្យកដាលបាត់ទៅនេះមកអង្គុយ